បច្ចុប្បន្ននេះប្រទេសកម្ពុជាមានសុខសន្តិភាពមានការអភិវឌ្ឍក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាស្របនឹងការរីកចម្រើនឥតឈប់ឈរពីមួយថ្ងៃទៅមួយថ្ងៃការយកចិត្តទុកដាក់ទៅលើជីវភាពរស់នៅរបស់ប្រជាពលរដ្ឋទៅរកភាពសុខដុមរមនាភាពស៊ីវិល័យសុភមង្គលនិងបរិស្ថានល្អត្រូវបានយកចិត្តទុកដាក់ដើម្បីប្រែក្លាយកម្ពុជាទៅជាអរិយប្រទេសនាពេលអនាគតស្របតាមពាក្យថាកម្ពុជាព្រះរាជាណាចក្រអច្ឆរិយៈដើម្បីប្រែក្លាយកម្ពុជាទៅជាកម្ពុជាស្អាតកម្ពុជាបៃតងក្រសួងទេសចរនិងគណៈកម្មាធិការជាតិវិលំដៃទីក្រុងស្អាតដែលជាសេនាធិការរបស់រាជរដ្ឋាភិបាលបានដាក់ចេញនូវចលនាប្រឡងប្រណាំងទីក្រុងស្អាតដើម្បីបំផុសឲ្យបណ្ដាខេត្តក្រុងទូទាំងប្រទេសចូលរួមធ្វើការប្រឡងប្រណាំងយកពានរង្វាន់ទីក្រុងស្អាតភាពស្អាតកន្លែងជឿតែងតែគង់គរចលនាប្រឡងប្រណាំងនេះត្រូវបានធ្វើការផ្សព្វផ្សាយនៅលើកញ្ចក់ទូរទស្សន៍អប្សរាប៉ុស្តិ៍លេខ11តាមរយៈកម្មវិធីមួយដែលមានឈ្មោះថាទីក្រុងស្អាតជំរាបសួរលោកលោកស្រីប្រិមត្តត្រួតទស្សនិកជនជាទីក្រុងនិងជាទីមេត្រីចាសសូមស្វាគមន៍លោកនាងមកកាន់កម្មវិធីទីក្រុងស្អាតកម្មវិធីទីក្រុងស្អាតកម្មវិធីទីក្រុងស្អាតបានបង្កើតឡើងក្នុងគោលបំណងពង្រឹងនិងបញ្ជ្រាបការយល់ដឹងដល់មហាជនអំពីវិស័យទេសចរនិងចលនាប្រឡងប្រណាំងទីក្រុងស្អាតរមណីយដ្ឋានស្អាតសេវាល្អនិងបដិសណ្ឋារកិច្ចល្អនៅកម្ពុជាដោយចាប់ដំណើរការធ្វើការផ្សព្វផ្សាយតាំងពីថ្ងៃទី3ខែមីនាឆ្នាំ2013កន្លងមករហូតមកដល់បច្ចុប្បន្ននេះផលិតផលនៃការផលិតកម្មវិធីទីក្រុងស្អាតប្រចាំសប្តាហ៍បានចំនួន193ប្រធានបទដែលប្រធានបទនីមួយៗស្របតាមសូចនាករគោលសូចនាករលម្អិតនិងលក្ខណៈវិនិច្ឆ័យរបស់ចលនាប្រឡងប្រណាំងទីក្រុងស្អាតថ្នាក់ទី3ទី4បន្ទាប់ពីឡើងមកនៅលើកញ្ចក់ទូរទស្សន៍អប្សរាប៉ុស្តិ៍លេខ11កម្មវិធីទីក្រុងស្អាតត្រូវបានធ្វើការផ្សាយផ្ទាល់នៅរៀងរាល់ព្រឹកថ្ងៃអាទិត្យចាប់ពីម៉ោង8រហូតដល់ម៉ោង 8:30 នាទីកម្មវិធីទីក្រុងស្អាតត្រូវបានធ្វើការផ្សាយឡើងវិញចំនួន2ថ្ងៃបន្ថែមទៀតគឺថ្ងៃអង្គារនៅវេលាម៉ោង 16:30 នាទីនិងថ្ងៃសៅរ៍វេលាម៉ោង 7 ព្រឹកក្រៅពីនេះកម្មវិធីទីក្រុងស្អាតក៏បានធ្វើការផ្សព្វផ្សាយជាសំឡេងតាមរយៈវិទ្យុអប្សរា FM 97 MHz និងសម្រាប់ទូរទស្សនិកជនដែលខកខានមិនបានទស្សនាតាមកញ្ចក់ទូរទស្សន៍ក៏អាចចូលទៅទស្សនាតាមរយៈគេហទំព័ររបស់ទូរទស្សន៍អប្សរា www.ann.com.ka ក្នុងរយៈពេល30នាទីនៃកម្មវិធីទីក្រុងស្អាតមានបទយកការកិច្ចសម្ភាសជាមួយវាគ្មិនកិត្តិយស Spot អប់រំនិងបទចម្រៀងទេសចរបទយកការនៃកម្មវិធីទីក្រុងស្អាតត្រូវបានបង្ហាញអំពីការចូលរួមធ្វើអនាម័យបរិស្ថានការទុកដាក់ការបែងចែកកាកសំណល់ការរៀបចំសុភមភាពនិងសណ្តាប់ធ្នាប់រាជធានីខេត្តក្រុងនិងបង្ហាញអំពីសក្តានុពលទេសចរនៅតាមរមណីយដ្ឋាននានាទូទាំងព្រះរាជាណាចក្រកម្ពុជាកិច្ចសម្ភាសជាមួយវាគ្មិនកិត្តិយសគឺជាពេលវេលាដែលអ្នកពាក់ព័ន្ធអនុវត្តការងារចលនាប្រឡងប្រណាំងទីក្រុងស្អាតតាមស្ថាប័នមន្ទីរខេត្តក្រុងមានឱកាសបានលើកឡើងពីសមិទ្ធផលនិងលទ្ធផលការងារដែលសម័យមន្ទីរអង្គភាពខេត្តក្រុងបេក្ខភាពនីមួយៗសម្រេចបានស្លឹកឈើបន្លែសាច់ឬកាកសំណល់អាហារដែលអាចយកទៅច្នៃជាជីកំប៉ុស្តបានត្រូវយកទៅដាក់ក្នុងថង់ពណ៌លឿងក្នុងកម្មវិធីក៏បានធ្វើការផ្សព្វផ្សាយ Spot អប់រំអំពីការបែងចែកកាកសំណល់និងការអនុវត្តនគរការ 3R ចំនួន4ដងក្នុងមួយកម្មវិធីយុទ្ធមានន័យថាប្រើឡើងវិញកុំយកថង់ផ្លាស្ទិកនៅឯផ្សារលាងថង់ដែលមានហើយនឹងប្រើឡើងវិញយូរីសាច់ផលយូដើម្បីជួយសម្រួលបរិស្ថានហើយនៅចុងបញ្ចប់នៃកម្មវិធីក៏បានធ្វើការផ្សព្វផ្សាយបទចម្រៀងទេសចរពីរោះពីរោះដែលជាវណ្ណកម្មរបស់ក្រសួងទេសចរបីតងបងយកឲ្យបានអាយទុំស្មាតបានងាយងីឡើយទីក្រុងបងស្អាតត្រូវតាមខ្នាតហើយទីក្រុងឲ្យប្រណិតណាស់ណាសម្រាប់សំរងយើងរួមកម្លាំងត្រូវពលរដ្ឋគំរូឬជាពលរដ្ឋដែលមានការយកចិត្តទុកដាក់ក៏ដូចជាការទុកដាក់សម្រាមឲ្យបានត្រឹមត្រូវកុំបោះចោលសម្រាមពីវាលពីការហើយមួយទៀតយើងចូលរួមទាំងអស់គ្នានៅក្នុងការកាត់បន្ថយទីក្រុងស្អាតជាផលិតផលទេសចរទីក្រុងស្អាតល្អទេសចរមានកំណើនរួមគិតរួមធ្វើរួមទទួលខុសត្រូវលាក់នឹងលាក់
សិតសឹងតែជាសារដ៏មានសារៈប្រយោជន៍និងស៊ីជម្រៅដែលកម្មវិធីទីក្រុងស្អាតបានបញ្ជ្រាបទៅដល់មហាជនឲ្យចូលរួមទាំងអស់គ្នាក្នុងការធ្វើអនាម័យបរិស្ថានដើម្បីភូមិឋានស្អាតល្អស្របទៅតាមប្រសាសន៍ដ៏ថ្លៃថ្លារបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានថ្លែងថាទីក្រុងស្អាតជាទីក្រុងដែលគ្មានសំរាមថង់ផ្លាស្ទិកហើរតាមខ្យល់បច្ចុប្បន្ននេះស្ថានភាពអនាម័យបរិស្ថាននៃរាជធានីបណ្ដាខេត្តក្រុងក្នុងព្រះរាជាណាចក្រកម្ពុជាកំពុងតែមានការប្រែប្រួលមានភាពស្រស់បំព្រងតាមដងវិថីតាមទីសាធារណៈសំរាមថង់ផ្លាស្ទិកហើរតាមខ្យល់ត្រូវបានកាត់បន្ថយពីកម្មវិធីក៏សូមអរគុណដល់ក្រសួងទេសចរនិងគណៈកម្មាធិការជាតិវិលលំឡៃទីក្រុងស្អាតដែលបានសហការជាមួយនឹងស្ថានីយវិទ្យុនិងទូរទស្សន៍អប្សរាបង្កើតឡើងនៅកម្មវិធីនេះអរគុណសំខាន់មួយទៀតនោះគឺទៅដល់បងប្អូនកម្មវិធីទីក្រុងស្អាតនឹងបន្តការផលិតបន្ថែមនៅខ្លឹមសារអប់រំល្អល្អដល់មហាជនដើម្បីចូលរួមទាំងអស់គ្នាក្នុងចលនាប្រឡងប្រណាំងទីក្រុងស្អាត